បត់ជុំយេខ្ញុំយ៉ាយេមកបងបាក់ក្តាប់ធ្វើអីគេនេះយំនឹកអើវ៉ាហេហេហើយធ្វើស្អីគេដែរអញច្រៀងអីលោកព្រះហើយហើយច្រៀងស្អីគេលឺសូដាកូនយំនឹកអើកូនយំនឹកអើណាបត់អាយដុលអញបត់អាយដុលណាគេអាយដុលអនុសាវរីយ៍យ៉ាងបត់អីគេសំណោះខែជុំហ្មងបត់ណាណាគេច្រៀងអញ្ចឹងគេច្រៀងកូនកូនលឺបត់ជុំណាគេច្រៀងអញ្ចឹងមិនច្រៀងចាអូអានេះចប់ហើយហើយអត់ដែរមើល TikTok គេចប់អញដែរច្រៀងមើល TikTok គេ TikTok គេច្រៀងកូនលឺបត់ជុំយេកូនយំមែននេះនឹកអូអាអត់ទេអត់ទេមែនគេមិនច្រៀងអញ្ចឹងទេច្រៀងមែនគេច្រៀងចាមកប៉ែប៉ែនេះមកអានេះមកអាយជិងឲ្យបងក្តាប់មើលតិចគេជិងមិនខ្មិចកូនយំនឹកឲ្យជិងមិនខ្មិចមកជិងយកមិនខោយកមិនខោមកជិងមិនខ្មិចជិងមកបងលឺបាត់ជុំយេអីគេជិងអញ្ចឹងអ្ហាជិងអញ្ចឹងអឺយកណែណែចុះឲ្យមើល TikTok មើលបាន3ខ្លាំងណាគេជិងដូចអញមិញអត់ទេអត់មានណាជិងអញ្ចឹងឯងជិងមិនទៀតជិងគេអាយបាយបាញ់អញធ្លាប់មើល TikTok គេមិនជិងអញ្ចឹងទេគេជិងអញ្ចឹងអចាប់បាត់អានេះអត់តែស្ដាប់រ៉ាឌីយូនេះអាយដែរស្ដាប់រ៉ាឌីយូអត់ចាប់បាត់ហើយអាយញ៉ែជិងឲ្យមើលដូចអញជិងអញ្ចឹងកូនលឺបាត់ជុំយេល្បីណាស់អាយមិននិយាយអញ្ចឹងបាត់ល្បីអើចាជិងជិងដើម្បីអីចុះហាជិងដើម្បីអីអញជិងឲ្យគោស្ដាប់គោថ្ងៃមើលវាព្រោះវាកន្លែងស៊ីស្មៅឃើញអូចាប់បាត់ហើយលេងវាមិនឈរមើលមិនឈរមើលពេញអស់ដោយសារអីដោយសារវាព្រោះវាចង់ក្តាប់ idol idol ក្តាប់ជិងបត់ឲ្យគោស្ដាប់បងប្អូនឲ្យជិងនៅផ្ទះខ្លាចគេជីយើងឃើញមកជិងឲ្យគោស្ដាប់វិញចាប់បាត់ហើយឡើយមើលសាក់សាក់សាមកបត់ពេញមើលនៅសាក់មើលកូនលឺបត់ជុំយេកូនយំមេនឹកអូវ៉ានឹកម៉ែនឹកពុកយេឃ្លាតស្រុកអើមកឆ្ងាយចាប់បាត់ហើយអពេអពេព្រួតពេព្រួយក៏ថ្លង់ថ្លង់ទៅងប់វាអីអូជាងព្រួតប៉ុណ្ណឹងឯងថាថ្លង់ហើយសួរគោមើលគោព្រួតពេពេឯងសួរគោមើលបាទមិនព្រួតហ่าតែគោជុលកុំគៀកពេកសួរមកព្រួយថ្លង់អឺគូថាថ្លង់អូចាប់បាត់ហើយចឹងចេះតែមានអញខំច្រៀងឡើងមកព្រឹកអីបងលឺបាត់ចំយេមានអាច្រៀងដូចហែកចឹងឯងអាកូនលឺបាត់ចំយេ